រដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈឯកឧត្តមពេជ្របន្ថិនបិទវគ្គបណ្ដុះបណ្ដាលថ្នាក់ដឹកនាំនិងគណៈគ្រប់គ្រងជាស្ត្រីនៃសាលាភូមិន្ទរដ្ឋបាលកម្មវិធីអបអរសាទរពិធីជួបជុំបញ្ចប់វគ្គសិក្សាថ្នាក់ដឹកនាំនិងគណៈគ្រប់គ្រងជាស្ត្រីដែលរៀបចំឡើងដោយសាលាភូមិន្ទរដ្ឋបាលដោយមានការអញ្ជើញជាអធិបតីពីឯកឧត្តមគតិបណ្ឌិតពេជ្របន្ថិនរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈឯកឧត្តមយុបុណារដ្ឋលេខាធិការក្រសួងមុខងារសាធារណៈនិងជានាយកសាលាភូមិន្ទរដ្ឋបាលព្រមទាំងការចូលរួមដោយឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំតាមបណ្ដាក្រសួងស្ថាប័នជាសិក្ខាកាមជាច្រើនផងដែរក្នុងឱកាសនេះឯកឧត្តមយុបុណារដ្ឋលេខាធិការក្រសួងមុខងារសាធារណៈនិងជានាយកសាលាភូមិន្ទរដ្ឋបាលបានមានប្រសាសន៍ថាអនុវត្តតាមប្រសាសន៍ណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងក្របខ័ណ្ឌការពង្រឹងសមត្ថភាពស្ត្រីជាថ្នាក់ដឹកនាំក្នុងជួររាជរដ្ឋាភិបាលក៏ដូចជាក្នុងរដ្ឋបាលសាធារណៈរបស់យើងឯកឧត្តមយុបុណាបានមានប្រសាសន៍បន្តថាតាមការចង្អុលបង្ហាញរបស់ឯកឧត្តមគតិបណ្ឌិតពេជ្របុណធិនរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈដោយបានសហការជាមួយក្រសួងស្ថាប័នបានរៀបចំវគ្គបណ្ដុះបណ្ដាលថ្នាក់ដឹកនាំជាស្ត្រីលើកទី1នៅឆ្នាំ2018ដោយមានសិក្ខាកាមត្រឹមតែ80រូបនិងនៅឆ្នាំ2019មានក្រសួងស្ថាប័នចូលរួមចំនួន30ដោយសិក្ខាកាមមានការកើនឡើងក្នុងនោះរដ្ឋលេខាធិការចំនួន5រូបអនុរដ្ឋលេខាធិការចំនួន26រូបនិងអគ្គនាយករងចំនួន130រូបវគ្គសិក្សានេះមានចំនួន130ម៉ោងដោយមានកម្មវិធីសិក្សាដូចជាកំណែទម្រង់រដ្ឋបាលសាធារណៈកំណែទម្រង់ហិរញ្ញវត្ថុសាធារណៈកំណែទម្រង់វិមជ្ឈការវិសហមជ្ឈការការគ្រប់គ្រងធនធានមនុស្សក្នុងរដ្ឋបាលសាធារណៈការសិក្សាស្វែងយល់ពីប្រព័ន្ធនយោបាយនិងប្រព័ន្ធរដ្ឋបាលកម្ពុជាការសិក្សាអំពីនវានុវត្តន៍រដ្ឋបាលសាធារណៈប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុកម្ពុជាភាពជាអ្នកដឹកនាំព័ត៌មានវិទ្យាសម្រាប់អ្នកគ្រប់គ្រងទំនាក់ទំនងសាធារណៈក្នុងប្រព័ន្ធគ្រប់គ្រងហិរញ្ញវត្ថុរបស់កម្ពុជាការលើកកម្ពស់ gender នៅក្នុងវិស័យសាធារណៈរួមនឹងការអនុវត្តសកម្មភាពមនុស្សធម៌ជួយសង្គមជាដើមឯកឧត្តមគតិបណ្ឌិតពេជ្របុណធិនរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានមានប្រសាសន៍កោតសរសើរនិងវាតម្លៃខ្ពស់ជាពិសេសដល់សិក្ខាកាមជាថ្នាក់ដឹកនាំស្ត្រីនៅក្នុងការអនុវត្តសិក្សាស្វែងយល់បន្ថែមនៅក្នុងសាលាភូមិន្ទរដ្ឋបាលដោយស្របទៅតាមប្រសាសន៍ណែនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងន័យលើកម្ពស់ស្ត្រីក្នុងជួររដ្ឋាភិបាលដែលជាឆ្អឹងខ្នងមិនអាចខ្វះបានក្នុងការអភិវឌ្ឍប្រទេសជាតិឯកឧត្តមបានមានប្រសាសន៍បន្តថាកន្លងមកក្រសួងស្ថាប័នបានកោតសរសើរសាលាភូមិន្ទរដ្ឋបាលក្នុងការបណ្ដុះបណ្ដាលសិក្ខាកាមដោយពេលបញ្ចប់ការសិក្សាសិក្ខាកាមបានស្រូបយកចំណេះដឹងដើម្បីយកទៅអនុវត្តឯកឧត្តមរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានបញ្ជាក់ផងដែរថាប្រទេសកម្ពុជាបច្ចុប្បន្នមានប្រជាជនកាន់តែច្រើនបានចូលរួមអនុវត្តកម្មវិធីគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាបទពិសោធន៍នៃសង្គ្រាមដ៏រ៉ាំរ៉ៃបានធ្វើឲ្យកម្ពុជាបច្ចុប្បន្នមានការអភិវឌ្ឍនិងមានសន្តិភាពពេញលេញ។